ផ្ទះទូចខ្ទមលិចអស់ហើយកូនណាចាបើភ្លៀងមករកកន្លែងដីឲ្យឃើញមូលគ្នាដូចអីចឹងឯងហើយមើលកង់គាត់អូយពុកអស់ហើយនឹងអ៊ំចាអូយបងប្អូនណៃមើលសំបីតែដៃកង់នេះហើយនិយាយពីអាលុងអស់ហ្មងណាអាលុងអស់ហ្មងហើយនេះសំខាន់បងប្អូននេះពុកអស់លីងងាប់ហើយគូណាជីភាពអត់ហើយអូយដាក់យកដេកឈឺនៅផ្ទះហ្នឹងនិយាយពីកែបកង់អីហ្នឹងគឺថាអស់លីហើយអ៊ំឈ្មោះអីដែរអ៊ំខ្ញុំឈ្មោះពេជ្រងួនទាំងនួងផ្អែមជំងឺឈាមឈាមនៅតែលើក្រែនឹងគាត់ឃ្លានហើយយើងទៅរកអីគេបានគាត់ឃ្លានណាកូនខ្ញុំទៅពាក់គេ1000តមកជុំងុំទៅពាក់បំណុលគេជូនលុយទៅញ័រដៃឲ្យខិតឲ្យខប់បើសិនជាមានម្ចាស់ជំនួយចិត្តល្អជួយដល់គាត់ដាស់បំណុលគេមិនដឹងជាគាត់យំចារំភើបប៉ុណ្ណាទេបងប្អូនអើយបងមកឃើញមិនថាបងវេទនាណាកូនចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនចាជាទីគោរពរាប់អានថ្ងៃនេះខ្ញុំធ្វើដំណើរចាតាមផ្លូវហើយផ្លូវនេះគឺជាប្រភេទផ្លូវបេតុងចាហើយតាមផ្លូវហ្នឹងគឺមានចាអមតដោយចាវាលស្រែបងប្អូនបើយើងក្រឡេកមើលផ្លូវនេះគឺជាផ្លូវថ្មីឯងព្រោះថាពីមុនមកចាប្រកាសជាសបោវាលស្រែវាស្រូវណាចាដល់តែពេលឥឡូវគេអភិវឌ្ឍទៅចាក៏ចាក់បានជាបេតុងមួយខ្សែនេះទៅធ្វើឲ្យប្រជាជននៅទីនេះចាគាត់ងាយស្រួលក្នុងការធ្វើដំណើរហើយយើងក៏លេខមកមើលចាខាងស្ដាំដៃរបស់ខ្ញុំវិញបងប្អូនចាគឺឃើញចាភ្នំចាមួយចាដែលតាក់ទាញមានភាពស្រស់ស្អាតមែនតែនបន្ទាប់មកខ្ញុំក៏ក៏លេខឃើញចាអ៊ំស្រីម្នាក់នេះចាឃើញគាត់កំពុងតែអោនងើបអោនងើបបងប្អូននេះចាការអោនងើបអោនងើបរបស់គាត់នឹងទំនងជាចាច្រូតស្មៅហើយខ្ញុំមិនដឹងខ្សែជីវិតរបស់អ៊ំស្រីយ៉ាងណាទេបងប្អូនចាក៏សូមទៅទស្សនាជាមួយខ្ញុំចាទាំងអស់គ្នាពីខ្សែជីវិតរបស់អ៊ំស្រីហើយយើងក៏លេខមកមើលខាងនេះចាអូមានកូនកាំងទៀតនេះចាយើងធ្វើដំណើរតាមបណ្ដោយផ្លូវដ៏តូចមួយនេះចាហើយនេះទឹកកំពុងតឡើងហើយហូរខ្លាំងណាបងប្អូននេះតាមស្ពានហើយខ្ញុំអត់ដឹងថានៅនេះគេហៅភូមិអីឃុំអីទេចាទីណាមានទឹកទីនោះមានត្រីហើយក៏មិនដឹងថាកន្លែងហ្នឹងមានត្រីអត់ដែរហើយមើលតាគួនដុះល្អណាបងប្អូនអើយនេះដៃឡែកខ្ញុំកំពុងតែចុះមកនេះចាអ៊ំស្រីគាត់អត់ដឹងខ្លួនថាខ្ញុំហ្នឹងចាទៅសំណេះសំណាជាមួយគាត់ទេបងប្អូននេះចាំមើលយើងនឹងដើរទៅជួបនឹងសំណេះសំណាជាមួយគាត់ចង់ដឹងថាតើខ្សែជីវិតរបស់អ៊ំស្រីយ៉ាងណាខ្ញុំក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនប្រសិនបើខ្ញុំមានពាក្យពេចន៍ស្រដីខុសឆ្គងលើសលួសដោយប្រការណាមួយសូមអធិស្ឋានឲ្យយើងខ្ញុំដោយការគួរពុកម៉ែបងប្អូនបានទស្សនាវីដេអូរបស់យើងខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្ទាប់មកសូមជួយចុចសញ្ញាកណ្ដឹងនិងជួយចុច Like និង Share ដើម្បីចែករំលែកវីដេអូរបស់យើងខ្ញុំជូនទៅដល់បងប្អូនដទៃទៀតឲ្យគាត់បានទស្សនាជាពិសេសបងប្អូនអាណិតអាសូរដល់អ្នកសត្វអ្នកអត់អ្នកខ្សោយមួយណាក៏សូមជួយ Share ដើម្បីឲ្យបងប្អូនដែលគាត់មានចិត្តមេត្តាករុណាបានឃើញនិងចង់ជួយចាដល់អ្នកក្រីក្រនឹងពិតប្រាកដកុំឲ្យទឹកប្រាក់ខ្ជះខ្ជាយចាយកទៅជួយអ្នកដែលគេមានបានហើយអញ្ចឹងណាយើងជួយអ្នកដែលណាដែលក្រពិតប្រកបយកយកវេទនាជ្រកស៊ីចាក្រោមកម្ដៅថ្ងៃក្រោមភ្លៀងហ្នឹងហើយនេះហើយបលាយទឹកនេះគឺថាវ៉ាវហូខ្លាំងណាស់ទឹកហូខ្លាំងណាស់នេះមកនេះស្មៅឬគាត់ឈូតបានចាឥឡូវខ្ញុំឃើញគាត់ឈូតហើយបងប្អូននេះកដាលវាស្រែធំល្វឹងល្វើយហើយមានផ្កាស្នោមានអីទៀតហើយបងប្អូនឮសំឡេងក្អាត់យំហ្មងបងប្អូនចាក្អាត់យំនេះហើយមើលអ៊ំគាត់កំពុងតែឈូត
អ៊ំអើយជំរាបសួរអ៊ំ ហើយសុខសប្បាយទេអ៊ំ សុខសប្បាយណាអ៊ំណា អូយ ចា ហើយអ៊ំមកជ្រូតស្មៅនឹងយកទៅណាអ៊ំ អូយកទៅលក់អីគេ ចាអ៊ំ ហើយសុខភាពអ៊ំយ៉ាងម៉េចដែររាល់ថ្ងៃនេះ សុខភាពបាក់មែនតើហ្មង សុខភាពហ៎ មែនជីវភាពទេ និយាយសុខភាព សុខភាពឈឺរហូតកូន ឈឺអី ឈឺអីខ្លះទៅកាពះពវៀនអូកាពះពវៀនហើយចូលស្មៅអញ្ចឹងយកទៅលក់ឲ្យគេអញ្ចឹងក្នុងមួយថ្ងៃអ៊ំរកប្រាក់ចំណូលបានប៉ុន្មានដែរបានមួយបាវអញ្ចឹងបាន5,000អូមួយបាវ5,000ចា៎ហើយនៅនេះនឹងផ្ទះអ៊ំឆ្ងាយពីគ្នាដែរទេចិត្តដែរកូនផ្ទះទូចខ្ទមលិចអស់ហើយកូនណាអញ្ចឹងចា៎បើភ្លៀងមករកកន្លែងដេកឲ្យឃើញមូលគ្នាដូចអីអញ្ចឹងផ្ទះអ៊ំឯងណាចា៎អូហើយឥឡូវនឹងជ្រាំលិចដូចអីអញ្ចឹងផ្លូវខ្ញុំជិះទៅដល់ផ្ទះបានទេបានតាកូនបានខឹងថាពិបាកមើលបន្តិចហ៎កូនពិបាកចូលពិបាកពិបាកមើលពិបាកមើលវាមិនពិបាកទេភ្នែកខ្ញុំមើលរាល់ថ្ងៃហើយរឿងផ្ទះសំបានអ្នកសត្វអ្នកសោយ៉ាងណាអ៊ំណាតែសំខាន់ចូលដល់ដែរអត់តែវាខឹងថាចងាយហ្នឹងមកហ្នឹងណាកូនអូចិត្តអញ្ចឹងដែរទេហ៎ចាអូយអ៊ំម៉ៃអ៊ំឥឡូវយើងស្នេហសនានានេះសិនទៅណាបើមានសំណាងប៉ុនអ៊ំមានខ្ញុំនឹងធ្វើដំណើរទៅដល់ផ្ទះអ៊ំមកផ្លែតណាអ៊ំណាចាបើសិនជាមានពេលវេលាអំណោយផលឥឡូវអ៊ំឯងច្រូតកាត់ហ្នឹងមើលច្រូតបានស្អីខ្លះហើយអូយអានោះមកបាវហោះអានេះបានមកកភ្លុះហើយចាហើយអានេះចាបានមកកភ្លុះទៀតចងរួចហើយជាសាច់ទៀតបងប្អូននេះហើយមើលកង់គាត់អូយពុកអស់ហើយហ្នឹងអ៊ំចាអូយបងប្អូនណៃមើលសំបីតែដៃកង់នេះហើយនិយាយពីអាលុងអស់ហ្មងអាលុងអស់ហ្មងហើយនេះសំខាន់បងប្អូននេះពុកអស់លីងងាប់ហើយខ្លួនណាជីវភាពអត់ហើយដាក់យោឈឺអញ្ចឹងដាក់យោដេកឈឺនៅផ្ទះហ្នឹងចាអូយហើយនិយាយពីកែបកង់អីហ្នឹងគឺថាអស់លីងហើយកង់ហ្នឹងមានប្រមាណកង់មានមួយហ្នឹងមានតែមួយហ្នឹងទេអ៊ំមួយហ្នឹងកូនចាអ៊ំម៉ាយអ៊ំបបាក់យ៉ាក់មែនតែននេះបានចាំជាអ្នកបបាក់ប្បិនអីអ៊ំអាចរៀបរាប់រឿងជីវិតឲ្យខ្ញុំបានស្ដាប់ទេអ៊ំខ្ញុំសុំទោសណាអ៊ំណាឥឡូវអ៊ំអញ្ជើញអង្គុយមកយើងសនេះសនាគ្នាបន្តិចណាអ៊ំចាកូនឯកូនចាអ៊ំជំរាបសួរណាអ៊ំណាចាចាជំរាបសួរថ្ងៃហ្នឹងគឺថាខ្ញុំចេះតែពីកាត់ទៅក៏ក្លែកឃើញអ៊ំកំពុងតែច្រូតណាអ៊ំខ្មៅចាដោយសារតែឃើញអ៊ំច្រូតហ្នឹងហើយក៏ចុះមកចង់សួរនំអ្វីដែលខ្ញុំចង់ជម្រាបអ៊ំចាខ្ញុំក៏ចង់យកទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំណាអ៊ំយកទៅជូនអ៊ំដែរឲ្យអ៊ំបានទឹកប្រាក់ហ្នឹងទៅគាត់ឲ្យអ៊ំយកទៅប្រសាអីឆ្ងាញ់មកពេលណាចាចាអរគុណណាកូនរាប់ពីរឿងជីវិតអ៊ំឲ្យខ្ញុំស្ដាប់បានទេមិញហ្នឹងប្រាប់ថាពីណាគឺប្តីប្តីឈឺនៅក្បត់នៅខ្វិនឲ្យផ្ទះហើយរងថ្ងៃហ្នឹងដឹកនំលក់ឲ្យតាមខ្នល់ហ្នឹងកូនចាលក់ឲ្យតាមខ្នល់អ៊ំលក់នំដែរលក់នំបចុកហ៎កូនចាទទួលគេលក់ផ្ទះខ្ញុំទៅចាហើយអ៊ំធ្វើនំបចុកលក់ដែរអត់ទេទទួលរបស់គេទទួលរបស់គេចាទទួលរបស់គេអញ្ចឹងយកមកលក់ដើរលក់តាមផ្លូវទៅចាអង្គុយលក់ខ្នល់អូហើយមួយថ្ងៃបានប្រមាណដែរអ៊ំមួយថ្ងៃបើយក20គីឡូហ្នឹងបាន10,000អញ្ចឹងចាហើយអ៊ំឈ្មោះអីដែរអ៊ំខ្ញុំឈ្មោះពេជ្រងួនពេជ្រងួនឆ្នាំហ្នឹងអាយុប៉ុន្មានហើយ61អ៊ំមានកូនចៅប៉ុន្មានអ្នកមាន4អ្នកស្រុកកំណើតអ៊ំនៅបរចាមនៅភូមិបរចាមចាឃុំឃុំចំបក់ស្រុកបាទីខេត្តតាកែវអូចាហើយអ៊ំមានបងប្អូនប្រមាណអ្នកដែរសុំទោសអ៊ំខ្ញុំបងប្អូន5អ្នក5អ្នកប្រុសប្រមាណស្រីប្រមាណប្រុស2ស្រី3ហើយចុះកូនចៅវិញកូនចៅវិញស្រីតែមួយព្រោះតែនៅស្រុកគេនឹងតេលតោលមិនអីមិននឹងកូនផ្ញើទុកយើងចឹងទៅបាក់មនុស្សចារាល់ថ្ងៃនឹងចាំចៅដែរចាំចៅណាអូបានចៅហើយចៅនឹងមានឲ្យទៅរៀនទៅសូត្រដែរទេអ៊ំអីជួនអីបានទៅជួនអីអត់បានចឹងណាអូនឯមូលហេតុអីមិនអត់បានទៅមូលហេតុមកពីអត់លុយឲ្យចៅទៅរៀនថ្ងៃណាអត់ប្រាប់ចៅថាអត់ទៅចឹងវាហ៊ានទៅរៀនណែផ្នែកខ្ចលខ្លាច់អីណាចៅអ៊ំឯងមិនប្រាប់ចៅទៅទោះបីជាខ្មែរអត់លុយយាយអត់លុយខ្លួនឯងក៏ទៅតស៊ូទៅរៀនទៅហើយអ៊ំឯងធ្វើបាយធ្វើម្ហូបដាក់ឲ្យកូនណាណាវិចឲ្យវាទៅអ៊ំឬក៏ឲ្យនំបចុកអីមួយចានអីទៅយកទៅឲ្យវាដើម្បីឲ្យវាទៅរៀនវាថាក្មេងឃើញគេហូបចង់ហូបគេហើយតទៅពេលអញ្ចឹងអត់ទៅហ្មងធ្វើបាយឲ្យហូបតាអ៊ំឯងបញ្យលណាអូថា
ជីវិតយើងក្រីក្រកូនឯងចង់ក្រដូចយាយឯងកូនអូមែនចង់ពិបាកអីកូនបើកូនឯងមិនចង់ក្រមិនចង់ពិបាកកូនឯងខំរៀនអ៊ំត្រូវបរៀនចាស់អីចឹងណាចាចាតែណាអ៊ំអត់បរៀនវាទេគាត់វានៅក្មេងចាដាក់ធំតិចទៀតទៅពុតវាឡើងទៅហើយចាមែនគេថាពុតពុតពីក្មេងទៅកុំចាំដល់វាធំចាំពុតពុតឡើងទៅហើយចឹងណាចាថ្ងៃអញ្ចឹងបានខ្ញុំចង់ជំនាញអ៊ំចាអ្វីដែលយើងអាចធ្វើបានយើងដើរតួជំនួសឲ្យឪពុកជំនួសឲ្យម្ដាយគេហើយមែនកូនមែនចាអញ្ចឹងត្រូវណែនាំយ៉ាងណាដើម្បីឲ្យចៅយើងដើរក្នុងផ្លូវល្អចាឲ្យគាត់រៀនសូត្របានខ្ពស់ហើយលោកអ៊ំចាស់ទីទៀតទៅសំណាងដោយសារគាត់អញ្ចឹងយើងចាមែនចឹងមានតែអ៊ំនឹងហើយជាអ្នកណែនាំព្រៀងបដៅគាត់អ៊ំធ្វើឲ្យគាត់ទៅរៀនគុំបដៅតាមគាត់ណាអ៊ំណាចាចាចាគេថាម្ដាយឪពុកកាចចាទៅកូននឹងខ្លាចគាត់ទៅរៀនគាត់ល្អចាចាចាព្រោះថាយើងមិនមែនតែកាចណាស់ណាហ៊ូហោចអីទេយើងកាចយ៉ាងណាចាតែថាឲ្យកូននឹងចៅយើងទទួលយកបានចឹងណាចាកូនស្រីរបស់អ៊ំនឹងមានដែរធ្វើតាត្រឡប់មកលេងអ៊ំវិញទេអត់មួយឆ្នាំទល់មួយឆ្នាំមួយខែទល់មួយខែអត់ឯគាត់ទៅណាគាត់គាត់នៅឯស្រុកអំឡូតតំរោស៊ីហើយហ្នឹងអូទៅដល់សំឡូតណោះចាកូនស្រីមានតែមួយហ្នឹងទេអូតែមួយហ្នឹងគាត់តែមួយហ្នឹងហើយនៅសត្វប្រុសឯចុះប្រុស3នាក់ហ្នឹងគិតគូអ៊ំហ៎កូនឯងប្រុសសម័យឥឡូវគាត់ដឹងស្នាប់ឯងគឺម៉ែនិយាយត្រង់ហ្នឹងស្គាល់តែឆ្នាំស្គាល់តែឆ្នាំជក់ធ្វើបាបជើងបើអត់លួយឲ្យវាដូចថាពិបាកអញ្ចឹងអូមអូមមិនដល់ហើយលោកអញ្ចឹងរងថ្ងៃកូនអ៊ំទាំង3ហ្នឹងគឺអញ្ចឹងទាំងអស់អត់ទេអត់ទាំងអស់ឲ្យមួយអូមួយចាមួយហ្នឹងហើយដែលធ្វើឲ្យអ៊ំព្រួយមួយជីវិតណាធ្វើឲ្យព្រួយធ្វើឲ្យពិបាកហ្មងណាចាហើយនៅក្នុងបន្ទប់អ៊ំរងថ្ងៃហ្នឹងនៅបន្ទប់មានប្រពន្ធហើយមកនៅមួយយើងអូមានប្រពន្ធទៀតចាំមានហើយចាស់រងថ្ងៃនឹងប្រពន្ធនឹងមិនដែរល្អឬក៏មិនល្អប្រពន្ធនឹងទៅពេលចឹងគេឲ្យយើងមកផ្ទះមិញមកអូចាវាពិបាកចឹងគេខ្លាចគេគេឲ្យយើងមកផ្ទះមកថាឲ្យអ៊ំហើយឥឡូវអ៊ំប្រុសវិញមិនដែរគាត់ឈឺឈឺអីឈឺណែដូចថាណែឆ្ពឹកមកកណាត់ខ្លួនឆ្ពឹកហ្មងណាអូឆ្ពឹកអត់តិចដល់នេះហ្មងទឹកនោមផ្អែមមកគាត់មានទឹកនោមផ្អែមអត់អ៊ំទឹកនោមផ្អែមជំងឺឈាមឈាមនៅតែលើក្រែនឹងបើឲ្យមានអីហូបអានឹងអត់អីទេបើថាអត់អីហូបបច្ចោយើងនេះអីចឹងគាត់ឃ្លានហើយយើងទៅរកអីគេបានជួនបានជួនអត់ថាមានឲ្យហូបទៅអានឹងអត់អីទេអត់ចឹងគាត់ឃ្លានណាគាត់ឃ្លានណាកូនទៅអ៊ំឯងចាចាអរគុណណាកូនអ៊ំឯងដឹងអត់ថាគាត់ចង់ហូបអីឲ្យតែទិញអីអីក៏ហូបដែរគាត់សុបាយចិត្តនឹងហូបចាគាត់សុបាយចិត្តហូបអូមិនមានឲ្យហូបវិញសុបាយចិត្តឥឡូវខ្ញុំជូនប្រាក់អ៊ំឲ្យអ៊ំយកប្រាក់នឹងទៅទិញណាគេថាធ្វើបុណ្យតនខែចាអរគុណណាកូនអរគុណណាចាធ្វើបុណ្យតនអ្នកសក់អ្នកក្រនឹងឃ្លានចាហើយហើយកូនមិនជឿកូនតែមើលចានោះផ្ទះមើលឃើញណានោះផ្ទះមើលឃើញហ៎មើលផ្ទះឃើញចាផ្ទះច្រឡោះខាងនោះហ្នឹងចាច្រឡោះហ្នឹងកូនផ្ទះប៉ាងកស៊ីនោះណាងៗនោះហ្នឹងនឹងចន្លោះហ្នឹងនេះបងប្អូនមកកលេទៅខាងមកផ្ទះគាត់គឺនៅចំកណ្ដាលនេះនេះចាប៉ាងអត្រីមានដើមថ្នោតហ្នឹងឯងអ៊ំចាមានដើមថ្នោតហ្នឹងកូនអូអ៊ំម៉ែអ៊ំហើយពេលដែលយើងមកជ្រូតអញ្ចឹងអ៊ំជូតនៅណាណៃខ្លះអ៊ំជ្រូតនៅតាមខ្នល់តាមខ្នល់ផងចាតាមខ្នល់ហើយមកជ្រូតឯនេះទៀតកូនជ្រូតនេះទៀតចាហើយក្នុងមួយថ្ងៃបានប្រមាណបាវប្រមាណបេក្នុងមួយថ្ងៃបាន 2B អញ្ចឹងហ៎បាន 10,000 អញ្ចឹងហ៎កូនចាហើយរាល់ថ្ងៃហ្នឹងក្រៅពីលក់នំបញ្ចុកគឺដើរច្រូតស្មៅហ្នឹងឲ្យគេរហូតទៅចាដើរច្រូតស្មៅលក់ឲ្យគេអូយអ៊ំឯអ៊ំចានេះគឺជាជីវិតប៉ិតរបស់គាត់ហើយផ្ទះសំបែងនៃការរស់នៅរបស់អ៊ំរាល់ថ្ងៃហ្នឹងផ្ទះល្អនៅទេមិនអីទេឬក៏មិនផ្ទះពិបាកហ្មងកូនពិបាកផ្ទះហ្មងចាលិចពីមុខលិចពីក្រោយចុះខែប្រាំងអីលិចអត់ខែប្រាំងអត់ភ្លៀងអត់អីទេគាត់ចាតែខែវស្សាហ្នឹងទឹកហូរចូលចាទឹកហូរចូលហើយផ្ទះហ្នឹងអ៊ំបានប្រាក់ពីណាមកធ្វើកាលហ្នឹងតាំងហ្នឹងចារោមួយប្តីទាំងអត់ទាន់ឈឺ20ឆ្នាំជាង70ឆ្នាំមកផ្ទះហ្នឹងអញ្ចឹងមានន័យថាផ្ទះអ៊ំឯងហ្នឹង
รู้นายยูไฮยูไฮก่อนไอ้กาไปมุ่นอมประกอบมกระบอกไอ้แต่นมประจกนั่งก่อนนมลูกนมประจกนั่งจ้ะเมื่ออมเรียบรอบไอ้ขยมสนับติเมื่ออมตะตัวอย่างมัดให้อมเยอะตะลุอย่างมัดตะสลออย่างมัดปีมุ่นยังมีกำลังจังก็ยังเทิร์กลุ่นไอ้ก็เทิร์กลุ่นไอ้ยังแต่ดักดาลุดาลุตามพุ่มมาก่อนจ้ะดาลุตามพุ่มต่อแต่เปลอ๋อจังก็รถมากันเสาเธอตีอ๋อจ้ะจ้ะไอ้ดาเปลแล้วตะตัวปีเกนตะตัวระเบียบมัดแต่ดูตัวปีเกดับมากะโลปีปอนยังแต่ยอนุ่มประจกปีเกมากะโลปีปอนยอมาวให้ตักสลออ๋อตักสลอแต่ยังลุดิจังมองเนี่ยแตงชะลอโฮปลุนไอจังมีในทายยังลุนุ่มประจกสระจ้าอดเมียนละบ่าวอดเมียนไอจ้าจ้าอดเมียนไอเย่อ๋อจังกาปีม้วนก็อมลุนจังไหนจ้าตังจังตังโฮดมาอ๋อกวนแต่ทามวยยังยอปีซาบรรลุมวยยังเธอนมประจกนั่งลุกคนไอจ้าให้ระเบียบเธอนมประจกนั่งตัวอย่างมัดอมจะได้ตายำเหมือนวงจังเอ๋ยตรามกอจ้าตรามกอให้เลี้ยงอสอาเต้าเยอะเต้ากันจ้าก็น่าจะกอดลุกทมโอจะกอดนะก่อนจะกอดเอ๋ยรังให้แบบเยอะดั่งเงาเงาให้สร้างปีเงาเยอะเต้าไหวไหวไหวเนี้ยให้แบบเยอะแบบรวยรวยให้จูบกันจับเขาบ้านอะไรจับนั่งบ้านเยอะลุกให้การได้ยื่นเพื่อครูนไอ้หนึ่งยื่นติงเกย์เยอะตะลุกมวยหน้าได้จุดแดงอ่อนที่ในบ้านจะเอาไปยื่นเพื่อครูนไอ้เนี่ยก่อนจังจ้าคนนั่งไปจ๊อกไปเพื่อนกอไอ้อ๋อมกอกาขี้เตียนกอกาเปลี่ยนจ้าต้นเอาแต่ใบรังเอาแต่ใบรังเธอบ้านอ๋อมีในทางเอาแต่ใบรังเธอบ้านจังโดยหนุ่มครูได้จ้าดูที่นี่จังอ๋อเอาแต่ใบรังบ้านนะก่อนฮอตเต้อ๋อมบ่ยื่นเพื่อนนั่งไปจ๊อกฮอตนะก่อนฮอตเหม็นเต้นหวงก่อนตัวเคยมันดังท่ามัดกันกันให้ยอมอดจะกอดจะกอดตัวรังให้บันยอมมาเชงเอาให้จ่าแล้วโกนประประอมตั้งใบนั่งทามวยนั่งเหมือนบานจ่ะจ่ะปีเตี้ยนั่งกี่เท่าไหร่ปีเตี้ยมีนแบบปนเราให้เป็นอ๋อให้เมื่อโกนเป้าทักการรวมจ่ะหน้าไม่ช่วยตุบคนนี้ก่อนจ่าบอกตุบคนนี้ดังเตาสิจรวดน่ะให้ยอเลยรวดนั่งยอมมือมือมือตานั่งกอดชื่อจังเอาตาชุกคลังเป๊ะมาเด็กมาร้านเป็ดสระเนี่ยจ้าอมไออัดเมียนบันบอสอสอไอ้เกะเมียนบันกระไรกรอยได้เมียนก้นเมียนเมียนอมไอแต่เมื่อจึงือเกะอัดเยอะลุยเต้จ้าอัดเยอะลุยไปยื่นหมอนเด็กหอบอ๋อยื่นเถ้ากาหอบจังจ้ายื่นเถ้ากาหอบนังไงก็อัดเยอะลุยเต้เมียนก้นจ้าแต่ยื่นหอบจกไปได้ยื่นเนื้อยิมจำกวาดนะจังยื่นเถ้าแต่เมียนตักประตามใบสกูไปได้ยื่นเนื้อเด็กยิมกวาดเนาะนังไงเราไปตะกาวจ้าเราไปตะกาวนั่งยาวลุยเชิญยาวลุยมาปอนจังเต้าจังเอาโกนเราบังเกสันจังนะให้เราไม่จะเปะเกมาเนาะยำจะเปะเกมาปอนให้ตำบานปีคายนั่งตำยาวมาเนาะยังมือถือตาตาจ้าองไม่องไอ้เทียนแม่องให้บองไอ้ยำมือถือกอดมาโต๊ะบัดสันจะยืนตาหนีหาแต่ยืนจ้าจ้าจ้าจับจับจะเปะบองน้อยเกจ้าก่อนเจ้าบ้านที่ยืนมือเติมขี้หายมือเติ้ลจะแต่เอาเลยหนึ่งเตี้ยจ้าทำไมจะตอกใจเกี้ยเตี้ยดูทำไมปันกอดหาชบเอาชบชบทำนังเจ้ากอดจ้ากอดหาอ้อหมากันเอาให้ชบทำนังเจ้าซองเกย์มาเติ้ลซองเกย์เอ้ยยืนยอชามจังยืนยอมาชนามจังก้นหมักมาเมินมาโรยอืมซองเป็น100เชียงจ้า100เชียง130 000 100ให้แทน3 000จ้านั่งเรียงยอฉับให้จังโกนสกจตนีตรอซองมีในทากอดสกจตจ้าจ้าดำใบจักนอนบำนอนซองอปกนั้นจ้าโกนนะจ้าจังกราวยะนะจ้าจ้าจ้าบ่เคยมันทาบ่เวทนีนะโกนมันก็ลอติดจ้าดังกุนบังสกจิระปกจ้าบองโอนไหนเฮ้แล้วซองไปบานปีคายจ้าปีคายนั่งนาซาประมาณเพียนาซาเอ้ยผมใบรอยเจียงเกยเลยเกยนั่งโยไอ้กระดาษชอบหลังไหนก่อนชอบหลังเตะนั่งก่อนหลังเตะนั่งจ้าไอ้เตะนั่งเมียนใบประมาณไข่ตาอืมเมียนมานี่จ้ามาเตะนั่งตาก่อนเกะเอาได้เนาะเกะเอาไอ้ก่อน
អត់ហើយប្រយ័ត្នប្រយែងណាអ៊ំចាចាអ៊ំសងពីនឹងគ្រប់ប្រៃប្រយ័ត្នណាគេមកបណៃដែរកូននៅណាចាអំដាប់ណាលោកអើយលោកអាយុចំណាស់នេះហើយគ្មានកម្លាំងតស៊ូរកបានមែនអត់ដឹងចិត្តទេណាចាមែនណាកូនហើយចុះប៉ះថ្ងៃណាមួយកូនអត់មានកាំងធ្វើអីទៅយ៉ាងមិនទៅលោកអើយចាំតែជោគវាសនានៃការរស់នៅទីខុសគ្នាណាអ៊ំណាចាចាចាអ្នកខ្លះអាយុក្មេងទៅអ្នកខ្លះក៏អាយុខ្លីមែនក៏មានទីមានបានទៅចាយើងមានសន្តិបនយើងក៏យ៉ាក់យ៉ាក់អញ្ចឹងទៅណាអ៊ំណាចាហើយខ្ញុំទៅណាស្នាជាមួយអ៊ំអញ្ចឹងអ៊ំភ័យអត់មុនវងភ័យអ่ะកូនមុនវងភ័យចាភ័យដើរមកអញ្ចឹងភ័យភ័យភ័យខ្លាចមិនភ័យជិះឆ្ងល់ចំមកមកមិនចេះលោកអាយលោកអញ្ចឹងចាហើយអត់ដឹងថាកូនមកល្អចាខ្ញុំមកនេះគឺមកចង់ជួយណាអ៊ំណាខ្ញុំមានជំនួយអរគុណណាចារបស់ម្ចាស់ជំនួយខ្ញុំគាត់ចង់ធ្វើបុណ្យធ្វើទានបើទោះជាគាត់នៅឆ្ងាយណាអ៊ំចាចាអរគុណប៉ុន្តែគាត់នៅតែចង់ជួយដល់អ្នកសន្តិអ្នកសាវជិះមកតាមផ្លូវចេះតែសលឹងហោហែហោហែមិញនឹងក៏បានជួបបងស្រីម្នាក់នឹងគាត់កាត់ស្លឹកបាសស្លឹកអីអីកាត់កធុំថេតធុំអីនឹងក៏ជួយមកគ្រាហើយឥឡូវក៏លេចមកឃើញអ៊ំជ្រូតស្មៅវក់វក់វក់នឹងក៏អាណិតអាសូរក៏ចង់ជួយម្នាក់ទៀតអញ្ចឹងណាអ៊ំចាអរគុណហ្នឹងហើយអរគុណអរគុណគ្រប់យ៉ាងមានតែសំពាយប៉ុនទេដែលយើងអាចស្ពាយរួចណាអ៊ំណាចាគឺប៉ុននឹងបាបនឹងឯងយើងស្ពាយទៅហើយណាចាលុយកាក់ទ្រព្យសម្បត្តិមាសប្រាក់ប្រមាណក៏ចាក់ដោតយ៉ាងណាក៏ទៅមិនយកមិនបានដែរកូនមែនហើយឥឡូវបានទៅប្រហែលវត្តអីបាន3វត្តកូន3វត្តចាចាទូ3ក្របបាក់យ៉ាងណាក៏វិចខ្លួនរលុយដើម្បីចាមែនយកទៅវត្តណាយកទៅវត្តកុំឲ្យកើតជាតិណាណាអភ័ព្វដូចជាតិហ្នឹងមួយមែនណាកូនកុំឲ្យកើតជាតិណាណាអភ័ព្វមែនណាកូនអភ័ព្វមែនណាកូនលោកអើយលោកថ្ងៃនេះដល់ក្តីអាណិតក្តីអាសូរខ្ញុំក៏មានទឹកប្រាក់ចាចំនួន120,000រៀលស្មើនឹង30ដុល្លារអូអរគុណណាកូនស្រីម្ដាយអរគុណអរគុណមែនតើកូនស្រីដែលមានចាដែលមានជីវភាពលំបាកលំបិនវេទនាខ្លួនចាស់ហើយក្រមធ្យមងុំកូនចៅណាចាចាកូនស្រីនៅឯឆ្ងាយកូនប្រុសនៅឯឆ្ងាយកូននៅជាប់កាយពិបាកបំបិនពិបាកយល់ចិត្តណាបដៅមិនស្ដាប់និយាយមិនតាមណានិយាយអត់តាមគឺចាប់បាក់ចាឈឺណាស់កូនឈឺណាស់ហ្នឹងហើយនិយាយអត់បានទេចាទឹកប្រាក់នេះអ៊ំដឹងថាខ្ញុំទទួលបានពីម្ចាស់ជំនួយខ្ញុំមួយណាគាត់រស់នៅប្រទេសណាឯងអ៊ំអត់ដឹងហើយកូនអញ្ចឹងខ្ញុំជម្រាបណាអ៊ំណាអ៊ំស្ដាប់ណាចាទឹកប្រាក់នេះដែរខ្ញុំទទួលបានមកពីបងប្រុសតុងអ៊ីនិងភរិយារបស់គាត់ដែលមានឈ្មោះថាបងស្រីសុខខឿនព្រមទាំងក្រុមគ្រួសារនិងកូនចៅគាត់ជាសប្បុរសជនខ្មែររស់នៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីណាអ៊ំណាអរគុណកូនចាគាត់ឧបត្ថម្ភទឹកប្រាក់ឲ្យខ្ញុំយកមកធ្វើបុណ្យធ្វើទានជូនដល់អ្នកសត្វអ្នកអត់អ្នកសោយណាអ៊ំណាចាហើយទឹកប្រាក់ដែលគាត់ធ្វើទាំងប៉ុន្មានម៉ាននេះគឺគាត់ចង់ឧទ្ទិសកុសលផលបុណ្យនេះជូនទៅលោកឪពុកអ្នកម្ដាយកងម៉ាតាយាយជីដូនជីតាទាំងខាងបងប្រុសក្ដីទាំងខាងបងស្រីក្ដីចាគឺសូមឲ្យបុណ្យទានទាំងឡាយណាដែលបងទាំងពីរបានធ្វើបានតាំងក៏សូមឲ្យបានដល់គាត់គ្រប់ញាតិទាំងទាំងពីរសង្តានទាំងញាតិនៅក្នុងសង្សារវដ្តរបស់គាត់ទាំងអស់គ្នាផងដែរចាចាអញ្ចឹងខ្ញុំសូមជូនទឹកប្រាក់អ៊ំ10,000រៀលអូយកូនឯងកូនដែលកូនបានមានទឹកប្រាក់ខ្ញុំឲ្យម៉ែនេះសូមតើគុណបុណ្យពុទ្ធវធម៌ព្រះសង្ឃព្រះអង្គអើយជួយឲ្យរកតែចេះតែមានចេះតែបានកុំឲ្យខ្វះកលាស់ដូចខ្ញុំនិយាយអត់ចាញ់អូពេកអូពេកនិយាយអត់ចាញ់នេះកូនធ្វើពេកចាខ្លួនអញ្ចឹងអត់ដែរបានហងសូមចាស់ជំនួយជួយខ្ញុំនេះសូមឲ្យមានសេចក្តីសុខក្តីចម្រើនឲ្យរស់ស៊ីអចេតមានបានកុំឲ្យខ្វះកលាស់ខ្ញុំមិនចឹងបានលុយមកអូនអូអូពីចាគាត់កាន់លុយចំណុលគេ1000ដុល្លារដែរគាត់កាន់30ដុល្លារហ្នឹងវាសុបាយចិត្តគាត់វា1000ដុល្លារអា1000របស់គេចឹងចេះតែយកតែមើលប្តីចឹងទៅហើយឥឡូវសល់ប្រហែលយក1000ហ្នឹងមកនៅសល់លុយប្រហែលហើយ
rừng xa lũ ở đây con vừa trâu ca chùm nuôi chim chẳng cái trâu ca ao dương tên chim tên ngay bị chôn và quật cho lấy ở hai lần xoay lâu giờ mà bán bị khái riêng miền sạch miền chim hay nẹ sọc nẹ phung tham khăn ông của cái trẻ chui miền ấy ấy cái giỏi hộp chẳng ông côi hộp chẳng ông chẳng mà lại ông ai bán tặng nên tự tình cho con hộp. Chà, ông con nè, con bảo con nè, tự tình ai hộp. Đã bãi á. Bây giờ ta đã uống thẻ con á nè. Chà hà. Ta ơi, ta nhầm miền lùi. Chà, nhầm miền lùi. Ông ai con đành mình chia nó ngồi quạt đắng á. Chà, ở đây đắng thế con, bảo đắng. Ông ai chạy lùi kia nó ngồi con mình chia nó ngồi dòng mặt đá được đắng á. Biết đắng ta, biết đắng. Đắng chân miền tài từ trang bàn của ông ai. Ở đây quạt thơ kháng sân trí. Quạt thức hàng sẵn tí quạt miền lùi quạt bằng khăn ta dương dành đạp chân ta bàn ta bì ngay bay ngay ô lùi quạt á mà chân quạt sông lùi dương nam quân này mà mơn chân cho ta hộp bằng ấu ông mà ông đi thà sao thì vật ông ai chân nhưng mà nập nạ ông á đạp mà chìa mà nốt tôi chìa mà đài kì chà dương bẻ đồ mà đài á khơi côn bạc bân về tình yêu cài rồi có về tình yêu chật dàng ná có chật dương nâng mình ngập đài nó hay sầm khăn chẳng ở côn là o mền con chẳng ở côn là o nè chẳng nè ở côn đào tam của lồng thua kê vòm bạch cọt đạp đài ông đăng mà chê ca na dương cát mau chỉ côn cát mau chỉ bong chỉ ôn dương thưa ở bong ôn cái đôi chỉ thưa ở mà đài dương và bạc chất dương miên bạc mùi chùm này chai nè ông nè cha chẳng pê đài dương miên rụp riêng chìa mà nụ ni cái hai thạc bon khắp buồn nè châu dương tầng ọc nia đa ở khnông phơi là o che cật cu đầm bầy ấy cả chìt nà nà cũng ao đô chìt nâng phía bà bạc bà bần về tình yên nâng cũng ao dô mình chân này ông nè lời ni chùa mục nhóm ao ông srei đà miên chmua ấy ông bạch ngôn à dũ học sập mùi chân nằm sọc cầm nát ngọc bò chàm phùm bò chàm không nhầm bọ khum chấm bọ sọc bát ti khai tạ cao sông lược bìm đại đạp và sập làng lơ ở côn tơ đỏ bò bọc tòng yê nâng bò sậy sọc khướn prom chẳng cầm cù sa nâng côn cháu đại quát thì sập ra chân khmai ru nơi thì cầm mèo bón bát ti australia tập prạ đỏ bò bong ngày ni cha bàn vô mò chun tơ đỏ ông sậy cầm sập cha đại miền chi về phía bọ bạ bọ bần đạp từ chu chót nè là ngày luôn anh chư mật chung ngôn bắt đây có chư tiết vô lùi kê vô máu lô ơi lô đâm bay mơ thái bắt đây hay sẵn khâm tha ở quạt bàn chia cho chà xa thô con xa mà ơn tất bạc đầy quạt khâm chay bằng nó kê ná chà cũng ở quạt ở sẵn khâm chà ở khôn tất đạo bóng cỏ xong ở cục giang đại bóng bàn thơ tiên tàng lai nà đại bóng bàn thơ có xong ở tiên tàng ở nu chà bàn tất đạo nhiệt prom tiếng lục ở bụng nè mà đài công ma ta dê chỉ đồn chỉ ta sạch nhiệt tiếng phạm phí sẵn đàn nâng sạch nhiệt nông sang xa rồi vọt rồi bỏ bóng tiếng sông khang xông ai quạt tiếng ọc nìa một tựa tù lại bán cực cực nìa smile smile nìa công bày miên khóa chân lạ vây xa lời bọn tiếng lai nà đại bóng tiếng phí bán thơ có xông ai bọn tiếng ọc nụ chà xông tựa chui rung đọc cặp rung đọc phí cầm chạc cầm mấy và sẵn bà nhiệt rôm trang ở phục nhẹ mà đài bong ôn sạch xa và hật và bỏ bong để bạc bài chạy thàn tới nu cha ban sang đại đằng khuôn đây mà đằng khuôn đây cho xôn để chui đồng đọc hoặc cầm kia để ở nu xong lại quạt vừa chạm tục tốt ai quạt mình cầm nát cà kia cà thông cà cô phùng khu cru xa bộ phần cả đào sốc sụp hẹt nàng cù thì hầu văn toàn ngọt nhịp cào ở ô chây đa cồng cru xa mà chạm chụp mùi chạm này thì bong bọc tông yên bong trầy sốc khuyên xong ai quạt chụp này sắp bạc bay sắp bạc nụ sắp bạc tê ta sắp bạc khắc trang sắp bạc tê nập tiền còn nha con chụp bòi quạt đang ọc như chụp tầm yên cũng ao chụp rõ chụp tay mưu lò cũng ao chụp mà nụ ạc rắc sắc trâu mau bì mục xong ao rùm lò mau bì khăn ông xong ai khai chì mật xong ai bòn tàng pi miên ả dụ vèn ả dụ tràn ca ná cũng ao vùng vèn vùng vòn ao phê plư ta chìa sạp lư nhằm ai tờ đăng ru chìa chngành xôm ai quạt chlong vì bày ẩn lông buôn rùa chạ tục tốt bị cầm tàng lai xôm ai quạt tàng ọc nìa sốc sạp bài to côn to chào xôm ai cầm chạ cầm thamay rồi lấy bạc rồi lột xôn xôm ai quạt sqoa tập bị thập plư plư ná chà chân nhầm cho biếp lìa hai ống sốc sạp bài ná hay cả xôm chung bần cửa xa nít đa ống nạ ống xôm ai ống rùa chạ tục tốt
ូមឲ្យអ៊ំជាសុខភាពអ៊ំនិងក្រុមគ្រួសារជាពិសេសសាមីអ៊ំណាអ៊ំណាចាសូមគុំឲ្យពិបាកប្រវិនវេទនាណាកូនមិនល្អប្រែជាកូនល្អមកវិញអូសាធុកូនចឹងខ្ញុំជម្រាបលីឲ្យអ៊ំចាសុបាយចិត្តណាសុបាយចិត្តគេហើយសង្ឃឹមថាបងប្រុសតុងអ៊ីនិងបងស្រីសុខឿនបានឃើញវីដេអូនេះហើយអនុមោទនាបងអ្វីដែលបងធ្វើនេះគឺគាត់ជាបានដល់ដៃគាត់ពិតប្រាកដណាស់បានហើយកូនបងអម័យរាប់លុយមើលគ្រប់ពីអង្គគ្រប់បាយកូនគ្រប់បាយ2 3 4 5យកទៅដល់អម័យខ្វាក់អី5 8 9 10គ្រប់បាយកូន120,000គ្រប់បាយកូនគ្រប់បាយចាខ្ញុំមានពាក្យពេចខ្ញុំពឹងកូនប្តីពឹងឈឺព្រះអង្គហើយសូមជួយខ្ញុំផងខ្ញុំផ្ទះក៏អត់មាននៅលេចពីមុខលេចពីក្រោយខ្ញុំសុំម្ចាស់ជំនួយជួយខ្ញុំផងប្តីមិនសូវជាកូនមិនសូវគ្រប់ហើយសុំម្ចាស់មណលជួយខ្ញុំផងខ្ញុំពឹងកន្តអត់ណាលោកអើយខ្ញុំបានខ្ញុំរកស៊ីកាត់ឆ្មៅឲ្យលក់ឲ្យគេបានលុយតិចណាសុំជួយខ្ញុំផងខ្ញុំពឹងតាពេបាអំណងអំដល់ថ្ងៃអំខ្ញុំបានជួបគ្នាជាមួយអំណាអំណាបើមានតែយើងជួបគ្នាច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 ាខ្ញុំជំរាបលាចាចាចាកូនចាសុខសប្បាយកូនដូចគ្នាចាបងប្អូនលើខ្ញុំធ្វើដំណើរត្រឡប់ទៅវិញហើយហើយងាកមកក៏ឃើញគាត់កំពុងតែប្រមូលស្មៅហើយខ្ញុំក៏សូមបន្តវីដេអូនេះបន្តិចទៀតចាដើម្បីឲ្យបងប្អូនបានឃើញចាហើយនេះគឺជារឿងពិតមិនប្រឌិតឥតខ្លាំងខ្លាយចាជីវិតអ្នកក្រអ្នកសត្វលំបាកចាគឺថាអឺបងប្អូនបានឃើញនឹងភ្នែកហើយឲ្យស្ដាប់ឮនឹងត្រចៀកចាជីវិតគាត់ពិបាកប៉ុណ្ណាអាណិតណាស់លោកអើយលោកពុកគេពុកយើងម្ដាយគេម្ដាយយើងបងប្អូនហើយក្រមធ្យមងុំជាពាក់បំណុលគេជូនលុយទៅញ័រដៃឲ្យខិតឲ្យខប់បើសិនជាមានម្ចាស់ជំនួយចិត្តល្អជួយដល់គាត់ដាស់បំណុលគេមិនដឹងជាគាត់យំចារំភើបប៉ុណ្ណាទេបងប្អូនអើយបងប្អូនទឹកលិចសែអស់ហើយសិតតែខ្ចងសិតតែក្អាប់នេះចាពេញហើយហើយជើងខ្ញុំមិញនេះបងប្អូនប្រឡាក់ផុកពេញឥឡូវលាងដៃជើងតិចសិនតែអញ្ចឹងហ្នឹងក៏បាក់មកខ្ចងដែរតែអត់លាងអត់ស្អាតទេណាលាងវាតិចចឹងទៅទឹកលេចត្មងហូរមកទឹកហូរហើយមើលតកួនដោះចាឥឡូវខ្ញុំធ្វើដំណើរតាមប្រឡាក់ទៅវិញបងប្អូននេះហើយគេលេខឃើញចាគេមានដាំដំណាំពោតប្រាំងពោតអីចឹងទៅគេចេះតែថនទីទួយបងប្អូនឃើញទៅចាអើយបងប្អូនមកដាំតំបែកអូយឆើនមែននេះហើយសិតតផ្លែតបែកអូយផ្ទះគេដាំព្រមនឹងក្អូបឈួយហ្មងចាតបែកចៃតបែកចាស់ហ្នឹងគេហៅតបែកម្រេចអូអានេះធំមកនេះអានេះធំមកនេះនេះធំមកហើយនេះធំមែនតើអានេះធំមែនតើអូសំថតតិចយំចាស់ផ្ទះអើយកុំបកាយប្រកាន់ខ្ញុំណាហើយអានេះដើមចាប្រធំទេពនេះសត្វកធំខេតនំចុកហើយនេះដើមអូអានេះដើមនេះដើមបាសនេះផ្លែបាសបងប្អូននេះផ្លែបាសផ្លែវានឹងក៏ជិញញ៉ាំដែរបងប្អូនមកតាមមនុស្សហ៊ានផ្ទះគេ
mơ viên là ăn thằng lưu làng quỳnh mày đá lưu tới bố chị bè hàm mặt tới bởi miếng khoái lấy trên cà màu chà đám cái tuột kê này cái tuột tập tập chàng bạc khóc mè chứ chứ đại mà sao ta cái tuột